ហើយនេះជារបងវត្តជុំវិញនៅវត្តបណ្ដាប្រពុទ្ធសាសនានៅសហរដ្ឋអាមេរិកតាញាតញោមជាកបោក្បាច់ធ្វើអនល្អស្អាតណាស់ឯតាញាតញោមមើលឃើញណាស់នេះកបោក្បាច់វត្តធ្វើអនស្អាតហើយមិនដំសួនបកាជុំវិញនេះពិតជាស្អាតមែនទែនដល់យាតាញាតញោមយើងមើលឃើញសកម្មភាពដែលខ្ញុំបការណាបានប្រទុបភាពជាជូនអរយេតានៅស្រុកកំណត់យើងមិនឃើញសកម្មភាពនេះអរយេតាញាតញោមមើលឃើញហើយនៅទីនេះនៅស្រុកគេមិនសមមតោតិចមិនមតោដល់មានឡាននេះហើយផ្លូវវត្តជុំវិញនេះអរយេតាញាតញោមមើលឃើញរបងវត្តជុំវិញវត្តនៅប្រទេសវត្តជុំវិញនេះចិត្ត1ហិកតាមួយហិកតាតៃយេតាញាតញោមបាទយើងសរុបទៅផាច់ចាញ់ចិត្តមកទៅចិត្ត10កងដែរហើយអមតាភាពថតតែប៉ុណ្ណេះព្រោះថាឆ្ងាយដល់ទៅជុំប្រទេសវត្តក៏ឆ្ងាយដែរហាក់ដូចណាតែខ្លះខ្លះបានហើយប្រដិទ្ធភាពជិះជួននិយាយតែយើងមើលឃើញតែប៉ុណ្ណេះដើម្បីយើងទៅប្របង្វល់លេងផ្សេងទៀតជិះជួននិយាយតែញាតញោមយើងបានឃើញសកម្មភាពណាឡានយេតាញាតញោមយេតាគិញឡានរត់នេះឡានរត់ទីនេះតិចមានម៉ូតូណាចាំឡានហើយបកានេះស្អាតដែរយេតាញាតញោមយោយេតាញាតញោមមីបងប្អូននៅស្រុកជិងឃើញសកម្មភាពដែលខ្ញុំករណីបានមកដល់ទីនេះហើយសម្បត្តិរូបភាពទុកអនុជាសាវរីនេះអនុសាវរីរូបភាពនេះហើយនេះក៏កំពុងតែធ្វើកំពុងទ្វាដែរធ្វើពុតទៀងតាន់ហើយពិតមែនដែរឃើញថាស្រស់ស្អាតណាស់តែដែលវត្តជុំវិញនេះបើយតាញាតញោមមើលឃើញសកម្មភាពជុំវិញនេះហើយនេះជាកិតសាលាដែលប្រសងស្នាក់នៅដល់យតាញាតញោមមើលឃើញសកម្មភាពខ្លះខ្លះណោះតែខ្ញុំបការណាបានមកដល់ទីនេះហើយក៏សូមប្រដិទ្ធរូបភាពខ្លះខ្លះទុកជាអនុសាវរីយ៍នេះហើយនេះជាឡានដែលពុទ្ធបរិស័ទរបស់ធ្វើចង្ហាន់ទៅគេប្រសងនេះឡានស្អាតណាស់យេតាញាតញោមខ្ញុំបការណាតបភាពសូមប្រដិទ្ធរូបភាពនេះលោកគ្រូកំពុងតែដល់ចង្ក្រមនេះសូមក្រស្វាយមកកំលោកគ្រូកណាថ្វាយគុំលោកគ្រូលោកគ្រូនៅមិនវត្តនេះឈ្មោះអីលោកគ្រូវត្តមណ្ឌលព្រះពុទ្ធសាសនានៅនឹងអត្តរេសផ្លូវ252 Public Street ហើយផ្លូវខាងនេះគឺជាផ្លូវគេហៅតាមប៉ុន Street ផ្លូវវត្តហ្នឹងហើយហើយវត្តនេះកើតទី3លើកទី3ហ្នឹងកើតតាំងពីឆ្នាំ2012 13មកអញ្ចឹងជាង10ឆ្នាំហើយអូគេយកហូបមកចឹងណាហើយអញ្ចឹងសូមអរប្រគុណណាសូមប្រគេនដំណឹងជូនដំណឹងប៉ុណ្ណឹងសេចអរអនុមោទនាណាកណាណាសូមក្រថ្វាយបង្គំអរប្រគុណច្រើនជូនហូបក្មេងសិនណាណាណាប្រតិភពតែប៉ុណ្ណេះអនុកំពុងតែធ្វើលបងជួយធំយតាញិតញោមហើយខ្ញុំករណីប្រតិភពបន្តទៀតតែប៉ុណ្ណេះសិន